មិនថាអត់ងាប់ទេ ហើយដំបូងសើខ្មោចខ្មែរ ឥឡូវលួចមកយក លួចមកយកខ្មោចបដាបដាហើយ បាទបងប្អូន។ បាទ ឥឡូវនេះចូលមកបន្លំមកយកខ្មោចណា។ បាទ ដំបូងការចប់សង្គ្រាម បត់ឈប់បាញ់ភ្លាមភ្លាម វាថាអូខ្មែរយើងនឹង បាទ ងាប់ស្អុយពេញព្រៃណា សុខភាពវាខូច សុខភាពវាអីណា ឲ្យខ្មែរទៅយកខ្មោច។ បាទ កងទ័ពកម្ពុជាយើងធ្វើតែមិនដឹង ថ្នាក់ដឹកនាំយើងធ្វើតែមិនដឹង អត់មានឆ្លើយតបមួយបែបទេ។ បាទ ពីព្រោះថាដឹងថាមិនមែនខ្មោចខ្មែរផង។ បាទ ទាហានសៀមឥឡូវនេះវា បាទ វាលូនណា វាលូនមកយកខ្មោចវាបដាបដាហើយ។ បាទ នេះ បាទ ស្អុយពេញព្រៃ។ បាទ នេះការពិតណា ហើយផ្ញើវីដេអូនេះទៅឲ្យពួកអាសន្តានដែលកើតក្នុងដង ហើយពួកអាកសែតសៀម អាទូទួសៀម ហើយរៀននិយាយការពិតខ្លះផង អាយន្តះបាញ់តែខ្មោចខ្មែរ ហើយមើលនេះខ្មោចអាណានេះ។ បាទ វាកំពុងប្រមូល បាទ វាប្រមូលហើយ វាផលិតមើលពួកអីខ្មោចវា វាមានអាអាអាសញ្ញាសម្គាល់នៅនឹងកកវា។ បាទ បញ្ជាក់ថាមិនបានខ្មោចខ្មែរ អឺតែហ៊ានសៀមងាប់ច្រើនកូនជើងនេះ ខ្ញុំនិយាយតែខ្លី ហ៊ានសៀមគ្លៀនពៀនណា វាមកអត់បានទូលលេនឋានមក អត់ទូលត្រង់សេមកទេ វាឡើងមកឲ្យខ្មែរបាញ់ ខ្មែរយើងនៅការពារទឹកដីឈោក្នុងត្រង់សេ បាញ់តែថាបាញ់ទាហានចោល ពួកចោលវាឡើងមក។ បាទ យើងខ្ពស់មានអី មានអីទៀត ដូចម៉ាស៊ីនកាត់ស្មៅទេ ប្រើតែ12ចុច បាទ AK បាញ់ចុចក៏បានដែរ។ បាទ AK បាញ់អាបងមូល